បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាប្រិមិត្តនឹងបានជួបព្រះនាងតូចនរោត្តមជាណាសាជាថ្មីជាមួយរឿងនគរមាសឆាប់ឆាប់នេះវិលមកវិញសាជាថ្មីហើយទស្សនិកជននឹងបានជួបព្រះនាងតូចនរោត្តមជាណាក្នុងរឿងភាគបុរាណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ CTN គឺរឿងនគរមាសដែលជារឿងបុរាណខ្មែរមួយដ៏ល្អឯកដែលក្រងនឹងចាក់បញ្ចាំងនៅក្នុងពេលឆាប់ៗខាងមុខនេះសម្រាប់ទស្សនិកជនដែលពេញចិត្តស្រឡាញ់ហើយគាំទ្ររាល់ការសម្ដែងរបស់ព្រះនាងតូចនរោត្តមជាណាពេលនេះទ្រង់បានវិលត្រឡប់មកវិញសាជាថ្មីជាមួយរឿងភាគបុរាណខ្មែរថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ CTN ជឿថាទស្សនិកជនពិតជាជក់ចិត្តទៀតហើយក្នុងរឿងភាគបុរាណខ្មែរនគរមាសក៏មានការចូលរួមសម្ដែងពីសំណាក់តារាល្បីៗតារាសម្ដែងពលកថ្មីចូលរួមសម្ដែងផងដែរបាទកុំភ្លេចរង់ចាំទស្សនារឿងភាគបុរាណខ្មែរនគរមាសដែលនឹងចាក់បញ្ចាំងតាមកញ្ចក់ទូរទស្សន៍ CTN ក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទដូច្នេះហើយសូមប្រិមិត្តទាំងអស់ដែលគាំទ្រនឹងការសម្ដែងរបស់ព្រះនាងតូចនរមជាណាបាទកុំភ្លេចរង់ចាំតាមដានទស្សនានៅរឿងនគរមាសនេះបាទដែលនឹងចាក់បញ្ចាំងនៅលើស្ថានីយ៍ទូរទស្សន៍ CTN បាទហើយការសម្ដែងមួយរឿងមុនគឺមានការគាំទ្រជាខ្លាំងបាទដែលគឺរឿងការតកលមាសបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា